ចាស់ទស្សនីយជនជាទីមេត្រីបើតាមលោកអាន់វ៉ាអ៊ីប្រាហ៊ីមនាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីបានឲ្យដឹងថាប្រទេសម៉ាឡេស៊ីគឺបានកំណត់នូវគោលដៅនៅក្នុងការធ្វើឲ្យមានកំណើនសេដ្ឋកិច្ចជារៀងរាល់ឆ្នាំរហូតដល់ឆ្នាំ2025នៅក្នុងទំហំ 5% យ៉ាងណាមិញការកំណត់គោលដៅនៅពេលនេះហាក់មើលឃើញថាមានការកំណត់ទាបជាងពេលកន្លងមកដែលប្រទេសអាស៊ានមួយនេះធ្លាប់បានកំណត់នេះបាត់តាមការចិមផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ដែលបានចិមផ្សាយនៅថ្ងៃទី11ខែកញ្ញាឆ្នាំ2023នៅថ្ងៃច័ន្ទសប្តាហ៍នេះនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកអាន់វ៉ាអ៊ីប្រាហ៊ីមបាននិយាយថាប្រទេសរបស់លោកកំពុងកំណត់គោលដៅសម្រាប់ឲ្យបានកំណើនសេដ្ឋកិច្ចយ៉ាងហោច 5% ជារៀងរាល់ឆ្នាំរហូតដល់ឆ្នាំ2025ខណៈវាទៀបជាងគោលដៅកំណើនសេដ្ឋកិច្ចដែលប្រទេសអាស៊ានមួយនេះបានកំណត់ពីមុនមកនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី11ខែកញ្ញាឆ្នាំ2023លោកអាន់វ៉ាបានលើកឡើងថាកំណើនសេដ្ឋកិច្ចនៃប្រទេសម៉ាឡេស៊ីនឹងត្រូវគាំទ្រដោយការផ្ដោតសំខាន់ទៅលើការពន្យារការធ្វើអន្តរកាលឆ្ពោះទៅរកឧស្សាហកម្មដែលមានតម្លៃខ្ពស់និងការវិនិយោគធំធំជាងមុនហើយលោកបន្តថាម៉ាឡេស៊ីមានគោលដៅទាក់ទាញការវិនិយោគឯកជនឲ្យដល់ 64.17 ពាន់លានដុល្លារជាប្រចាំឆ្នាំរហូតដល់ឆ្នាំ2025លោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបាននិយាយថារដ្ឋាភិបាលនឹងធ្វើឲ្យម៉ាឡេស៊ីក្លាយជាគោលដៅដ៏លេចធ្លោជាងគេមួយសម្រាប់វិនិយោគិនតាមរយៈការពង្រឹងភាពប្រកួតប្រជែងលោកអាន់វ៉ាក៏បានបន្ថែមផងដែរថារដ្ឋាភិបាលម៉ាឡេស៊ីនឹងបង្កើនការបែងចែកថវិកាសម្រាប់ផែនការសេដ្ឋកិច្ចឲ្យដល់ 88.77 ពាន់លានដុល្លារធៀបទៅនឹង 88.52 ពាន់លានដុល្លារដែលត្រូវបានប្រកាសកន្លងមកគូបញ្ជាក់ថាការព្យាករណ៍កំណើនសេដ្ឋកិច្ចទៀបជាងមុននេះគឺស្របពេលដែលសេដ្ឋកិច្ចប្រទេសម៉ាឡេស៊ីទទួលរងផលប៉ះពាល់ពីឥទ្ធិពលនៃការអន់ថយល្បឿនរបស់សេដ្ឋកិច្ចពិភពលោកកំណើនមានភាពយឺតយ៉ាវបំផុតក្នុងរយៈពេល72ឆ្នាំកាលពីត្រីមាសទី2នៃឆ្នាំនេះខណៈការនាំចេញមានការធ្លាក់ចុះកន្លងមកនេះម៉ាឡេស៊ីធ្លាប់បានកំណត់គោលដៅកំណើនសេដ្ឋកិច្ចចន្លោះ 4.5 ទៅ 5.5% ជាប្រចាំឆ្នាំសម្រាប់ចន្លោះឆ្នាំ2021-2025នៅក្នុងផ្នែកនៃផែនការកំណើនសេដ្ឋកិច្ចរយៈពេល5ឆ្នាំរបស់ខ្លួន។